បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តមើលនៅតម្រុយឆ្នោតប្រចាំថ្ងៃនៅលើ Channel សង្ក្រានឆ្នោតយួនរបស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះមកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង admin សម្រាប់ថ្ងៃទី27ខែ6 2026ណាបាទអញ្ចឹងឃើញថាតម្រុយដែល admin បានចែកជូនទៅដល់ពុកម៉ែបងប្អូនម្សិលមិញឃើញតែបានចូលទៀតហើយណាពុកម៉ែបងប្អូនយើងបានចូលចំយើងលេងរងលើរងក្រោមណាយើងរងបានអឺ42មួយដែរយើងឡើងមួយលេខណា admin ឲ្យ41ឡើងមួយលេខបាទគឺយើងបាន42មកក្របតែម្ដងណាពុកម៉ែបងប្អូនយើងហើយចង់ដឹងថាចូលស្អីខ្លះយើងអាចទៅតាមដានមើលជាមួយនឹង admin ទាំងអស់គ្នាជាមួយនឹងលទ្ធផលដែលបានចេញណាជាស្រ័យបាទចាំបន្តិចពុកម៉ែបងប្អូនយើងបាទបាទចឹងសម្រាប់លទ្ធផលដែលបានចេញទាំងអស់គ្នាបាទសាមញ្ញប៉ោអាប៉ោហូគឺនៅជួរទី1ណាបាទចឹងពីលេខគឺ19 3លេខគឺ027ប៉ុស B ពីលេខ42 3លេខ348ប៉ុស C ពីលេខ48 3លេខ423និងប៉ុស D ពីលេខ20អធិស្ឋានប៉ុស D ពីលេខគឺ48 3លេខ234អាយ៉ាលេខស្វីតតែម្ដងណាពុកម៉ែបងប្អូនយើងបាទចឹងគេថាតម្រុយដែលមានឲ្យ41 49ណាបាទចេញ42 48បាទខុសមួយលេខមួយលេខប៉ុន្តែមិនថ្មីទេ41 admin ឲ្យពុកម៉ែបងប្អូនយើងលេងរងលើរងក្រោមចុះមួយលេខឡើងមួយលេខបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានលេងរងនិងបានចូលណាគឺ42តែសោកស្ដាយ48 admin ឲ្យ49ពុកម៉ែបងប្អូនយើង48ដល់ទៅ2ប៉ុស្តិ៍ហើយឲ្យ49ចេញ19ឌឺទៀតបាទឌឺមែនតែនបាទហើយសម្រាប់3លេខរបស់យើងវិញបាទ admin ឲ្យ169គុណបាទអត់ចេញទេហើយសម្រាប់374បាទយើងស្ដាយមែនតែនខុសមួយលេខមួយលេខពុកម៉ែបងប្អូនយើងជាមួយនឹង3លេខបាទ admin ឲ្យ347ខុសមួយលេខបាទចេញ4ចេញ342បាទ342 234នេះបាទស្ដាយយកតែមែនតែនណាបាទចឹងសម្រាប់3លេខគេយកបានចូលទេចឹងសម្រាប់ខ្ទង់អស់បាទខ្ទង់អស់ admin ឲ្យអស់40បាទ40ដល់តែ3ប៉ុស្តិ៍បាទនៅ BCD ណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលលេងអស់បាទលេងអស់គឺបានដល់តែ3ប៉ុស្តិ៍តែម្ដងបាទចឹងពុកម៉ែបងប្អូនដែលបានយកទៅផ្សងសំណាងឲ្យបានចូលនៅម៉ោង4 admin ក៏សូមចូលរួម track off ប៉ុណ្ណាបាទជាយើងផ្ទៀងផ្ទាត់នៅម៉ោង6ជាបន្តប៉ុស្តិ៍ A ពីលេខគឺ32 75 34និង07 3លេខគឺ792 8 3ដើម146ប៉ុស្តិ៍ B ពីលេខ54 3លេខ804ប៉ុស្តិ៍ C ពីលេខ04និង3លេខ548និងចុងក្រោយប៉ុស្តិ៍ D ពីលេខគឺ54និង3លេខ480ណាបាទ480បាទចាសារៈតម្រុយរបស់ admin នៅម៉ោង4នេះបាទ admin ឲ្យ73អធិស្ឋាននៅម៉ោង6 admin ឲ្យ73បាទចេញ75 admin ឲ្យ64ចេញ34ចេញ54អាយយបាទស្ដាយមែនតែនតែម្ដងណាត្រឡប់9 49 94បាទយើងខុសមួយលេខមួយលេខបាទចេញកតុយ4ណាប៉ុន្តែអត់ត្រូវអត់ត្រូវបងប្អូនយើងបាទចុះសម្រាប់3លេខ admin ឲ្យ169ចេញ146យោយខុសមួយលេខទៀតហើយបាទខុសមួយលេខទៀតហើយបាទចឹងសម្រាប់តម្រុយរបស់ admin បាទនៅម៉ោង6នេះឃើញថាបានតែចូលអស់ទេបងប្អូនគឺអស់ចិត្តណាបាទគឺយើងចូលបាន75មកគ្រាប់បាទចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលបានលេងនៅខ្ទង់អស់បាទទាំងពីរវែនបាទគឺចូលហើយចូលតែម្ដងបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានចូលជាមួយនឹងតម្រុយ admin ក៏សូមចូលរួម track all ផងណាបាទហើយពុកម៉ែបងប្អូនដែលមិនបានចូល admin ក៏សូមចូលរួមសោកស្ដាយផងបាទចឹង admin ក៏សូមបដូរថ្ងៃទីសម្រាប់ថ្ងៃថ្មីដើម្បីរៀបចំនៅតម្រុយចេះជូនទៅដល់ពុកម៉ែបងប្អូនយកទៅផ្សងសំណាងណា បាទហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលបានអស់នៅអស់ឃើញនៅវីដេអូនៅលើ Channel សង្ក្រានឆ្នោតយួនរបស់ admin កុំភ្លេចណាជួយចុច like ចុចជាវឲ្យបានច្រើនច្រើនឲ្យ admin ផងដើម្បីជាកម្លាំងចិត្តផងក៏ដូចជាជួយដល់ channel របស់ admin ណាឲ្យឆាប់មាន view បានច្រើនហើយនឹងធ្វើការ like ចែកជូនទៅដល់ពុកម៉ែបងប្អូននៅលទ្ធផលប្រចាំថ្ងៃបាទចឹងសម្រាប់លេខតូចណាបាទជាងចូលទៅតម្រុយតែម្ដងសម្រាប់លេខតូចពីរលេខគឺ admin ឲ្យ64បាទ64 67 91បាទហើយនឹង82បាទ82ណាឲ្យលេខក្រាស់ក្រាស់តែម្ដងបាទចឹងសម្រាប់បីលេខ admin ឲ្យ168គុណបាទតាមទៅណាលេខសំណាងណា168និង9 27គុណបាទហើយលេខអូស admin ឲ្យពុកម៉ែបងប្អូនលេខអូស6 60ហើយ9គុណបាទ60 9គុណបាទចុះសម្រាប់តម្រុយរបស់ admin នៅថ្ងៃទី27នេះដែរបាទគឺចែកជូនទៅដល់ពុកម៉ែបងប្អូនយើងប៉ុណ្ណឹងសង្ឃឹមតែពុកម៉ែបងប្អូនបាទឃើញនៅលេខតម្រុយហើយយកទៅផ្សងសំណាងឲ្យបានចូលត្រូវហេងហេងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់លេខតូចបាទ64 91យើងបន្តលេងរងលើរងក្រោមតិចមកឬក៏អាចលេងគុណក៏បានដែរតាមចិត្តស្រឡាញ់តាមបេះដូងពុកម៉ែបងប្អូនណាសម្រាប់67 82 admin ឲ្យពុកម៉ែបងប្អូនលេងគុណបាទហើយសម្រាប់លេខធំផងដែរបាទពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តបាទពេញចិត្តនៅលេខធំរបស់ admin អាចយកទៅផ្សងសំណាងលេងគុណបាទលេងគុណទៅភាគរយចូលបានច្រើនណាស់ណាបាទបើអត់គុណទេភាគរយតិចណាស់ពុកម៉ែបងប្អូនយើងបាទសម្រាប់លេខធំហើយនឹងខ្ទង់អុសបាទខ្ទង់អុសគឺស្រឡាញ់ខ្ទង់មួយណាយកខ្ទង់មួយនោះទៅស្រឡាញ់កែដាក់កែបាទតាមចិត្តបេះដូងពុកម៉ែបងប្អូនណាណាស្រឡាញ់6ដាក់6បាទចឹងសម្រាប់តម្រុយដែលពុកម៉ែបងប្អូនបានតាមដានទស្សនាហើយក៏ពេញចិត្តយកទៅផ្សងសំណាងបាទ admin មានទៅជូនពរឲ្យពុកម៉ែបងប្អូនយើងបានត្រូវចំចំទាំងអស់គ្នាក៏ជាជូនពរដល់ពុកម៉ែបងប្អូនមីងយើងទាំងអស់គ្នារកទទួលទានមានបានទៅណាមកណាប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាពិសេសធ្វើដំណើរទៅទីជិតនិងទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពណាបាទហើយសម្រាប់ជូនមួយទៀតគឺជូនពរឲ្យពុកម៉ែបងប្អូនយើងសុខភាពល្អបាទរដូវកាលនេះបាទភ្លៀងធ្លាក់ច្រើនអាចនឹងសាឈឺណាបងប្អូនយើងចឹងថែអាសាសុខភាពទាំងអស់គ្នាបាទចឹងឯងមានក៏សូមគោរពលាពុកម៉ែបងប្អូនយើងទៅប៉ុណ្ណេះយើងជួបគ្នាជាមួយនឹងការឲ្យតម្រុយល្អៗនៅថ្ងៃស្អែកជាបន្តទៀតបាទសូមអរគុណសូមគោរពលា